លោកអ្នកនាងប្រិមមអ្នកទស្សនិកជនជាទីមេត្រីរដ្ឋាភិបាលអូស្ត្រាលីអាចនឹងចាត់វិធានការផ្លូវច្បាប់ចំពោះលោកគង់វិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារពីបទក្លែងបន្លំថាបានស្នាក់នៅប្រទេសអូស្ត្រាលីហើយបើកអាជីវកម្មគេចពន្ធនិងផ្ទេរលុយរាប់លានដុល្លារលោកគង់វិបុលប្រឈមជាប់ពន្ធនាគាររយៈពេល2ឆ្នាំនិងពិន័យជាប្រាក់ជាង 20,000 ដុល្លារបើសិនជាលោកជន់ទឹកដីអូស្ត្រាលីនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអូស្ត្រាលីសារព័ត៌មានអូស្ត្រាលី SBS News បានចុះផ្សាយអត្ថបទមួយចុះថ្ងៃទី18ខែកក្កដាថាលោកគង់វិបុលដែលបានអះអាងថារស់នៅក្នុងទីក្រុង Melbourne នៃប្រទេសអូស្ត្រាលីក្នុងឆ្នាំ2011ហើយបានបើកក្រុមហ៊ុនអចលនទ្រព្យឈ្មោះបញ្ញរិទ្ធ PTY ដែលមានទឹកប្រាក់វិនិយោគរាប់លានដុល្លារនៅគ្រាដែលលោកមានប្រាក់ខែប្រមាណ 1,300 ដុល្លារក្នុងមួយខែហើយមិនបានរស់នៅក្នុងប្រទេសអូស្ត្រាលីនោះឡើយសារព័ត៌មានដដែលនេះបញ្ជាក់ថាតាមច្បាប់សាជីវកម្មការបើកក្រុមហ៊ុនឯកជនមួយត្រូវតែមាននាយកគ្រប់គ្រងយ៉ាងតិចមួយរូបហើយត្រូវតែស្នាក់នៅអចិន្ត្រៃយ៍ក្នុងប្រទេសអូស្ត្រាលីក៏ប៉ុន្តែលោកគង់វិបុលជាមន្ត្រីជាន់ខ្ពស់ពន្ធដារហើយរស់នៅទីក្រុងភ្នំពេញក្រៅពីនេះបើសិនជារកឃើញថាលោកមានកំហុសហើយកាត់ទោសឲ្យជាប់ទោសនៅតុលាការអូស្ត្រាលីនោះតុលាការអូស្ត្រាលីអាចនឹងរឹបអូសទ្រព្យសម្បត្តិរបស់លោកគង់វិបុលទាំងអស់ដោយសារតែមានការភូតកុហកនេះអាស៊ីសេរីបានព្យាយាមតាក់ទងលោកគង់វិបុលជាច្រើនលើកនៅថ្ងៃពុធទី18ខែកក្កដានេះក៏ប៉ុន្តែលោកមិនលើកទូរស័ព្ទអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានមានប្រសាសន៍ថាការចុះផ្សាយរបស់សារព័ត៌មានកន្លងមកនេះគឺគ្រាន់តែជាការចោទប្រកាន់មកលើលោកគង់វិបុលតែប៉ុណ្ណោះលោកថាការស៊ើបអង្កេតនេះអំពីការជាប់ពាក់ព័ន្ធនឹងអំពើពុករលួយរបស់លោកគង់វិបុលឬយ៉ាងណានោះគឺជានីតិវិធីរបស់អង្គភាពប្រឆាំងនឹងអំពើពុករលួយទី1រឿងនឹងជារឿងរបស់បុគ្គលហើយទី2ការលើកឡើងហ្នឹងគាត់នឹងជា allegation ហ្នឹងគាត់ជាការចាត់ប្រកាន់បាទទី3ឬនឹងវាមិនពាក់ព័ន្ធនឹងរាជរដ្ឋាភិបាលបាទហើយទី4ថាតើមានការស៊ើបអង្កេតឬការស៊ើបអង្កេតអានឹងវាឈប់ទៅតាមនីតិវិធីនៃអង្គភាពអំពើពុករលួយថាការផ្សព្វផ្សាយជាព័ត៌មានហ្នឹងតើគេអាចចាត់ទុកជាវិធានការបានទេតើមានអ្នកណាអ្នកប្រឹងទេបាទអ្នកណែនាំពាក្យគណៈកម្មការមូលបត្រនឹងវិនិយោគអូស្ត្រាលីហៅកាត់ថា AISC អះអាងថាគណៈកម្មការនេះមិនបានពិនិត្យឡើងវិញចំពោះព័ត៌មាននៃការចុះបញ្ជីនោះទេក៏ប៉ុន្តែវាជាបទល្មើសប្រសិនបើផ្ដល់ព័ត៌មានក្លែងក្លាយឬមិនពិតទៅឲ្យគណៈកម្មការមូលបត្រនេះផ្អែកតាមច្បាប់សាជីវកម្មអូស្ត្រាលីលោកមេធាវីសុកសំអឿនប្រធានការិយាល័យមេធាវីក្រុមអ្នកច្បាប់អមរិនលើកឡើងថាការណាមានព័ត៌មានណាមួយចុះផ្សាយអំពីករណីសង្ស័យនៃការប្រព្រឹត្តអំពើពុករលួយនោះគឺជាតម្រុយមួយដ៏សំខាន់ដែលចាំបាច់ស្ថាប័នអង្គភាពប្រឆាំងអំពើពុករលួយត្រូវតែបើកការស៊ើបអង្កេតអាស៊ីសេរីមិនអាចតាក់ទងលោកអោមយន្តៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបានទេនៅថ្ងៃទី18ខែកក្កដានេះដោយសារតែលោកមិនលើកទូរស័ព្ទការរកឃើញពីលោកគង់វិបុលប្រឈមនឹងការចាប់ខ្លួនរបស់ច្បាប់អូស្ត្រាលីនេះគឺបន្ទាប់ពីទូរទស្សន៍អន្តរជាតិមួយឈ្មោះ Al Jazeera បានរកឃើញថាលោកគង់វិបុលជាម្ចាស់ក្រុមហ៊ុនតម្លៃរាប់លានដុល្លារនិងមានជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនរកស៊ីលាងលុយកខ្វក់នៅក្នុងប្រទេសអូស្ត្រាលីនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតលោកហ៊ុនម៉ាណីបានសរសេរសារថ្កោលទោសលោកសំរងស៊ីមេដឹកនាំចលនាសង្គ្រោះជាតិដែលកំពុងធ្វើយុទ្ធនាការម្រាមដៃស្អាតអំពីនៅកំអយពរដ្ឋចេញទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះលោកហ៊ុនម៉ាណីបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី18ខែកក្កដានេះថាលោកសំរងស៊ីបានប្រើឧបាយកលជាច្រើននៅក្នុងអាជីពនយោបាយរួមទាំងចេតនាចុងក្រោយនេះដែលប្រើព្រះនាមព្រះមហាក្សត្រមកបោកបញ្ឆោតប្រជាពលរដ្ឋកម្ពុជាលោកហ៊ុនម៉ាណីបន្តថាទង្វើនេះគ្រាន់តែបន្ទាបស្តង់ដាររបស់លោកសំរងស៊ីឲ្យកាន់តែទាបតទៅមុខទៀតនោះការបង្ហោះសារថ្កោលទោសនេះគឺបន្ទាប់ពីលោកសំរងស៊ីកាលពីថ្ងៃទី15ខែកក្កដាបានបង្ហោះសាររួមមានព្រះឆាយាល័ក្ខរបស់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីអមដោយសារថាទោះបីព្រះអង្គជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនយ៉ាងណាក៏ដោយចុះក៏ព្រះអង្គបានឲ្យដឹងថាព្រះអង្គមិនយាងទៅបោះឆ្នោតនោះទេនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះសូមបងប្អូនជនរួមជាតិធ្វើតាមព្រះអង្គទាំងអស់គ្នានៅថ្ងៃបោះឆ្នោតសូមធ្វើអព្យាក្រឹតដោយព្រះអង្គចុះមួយថ្ងៃបន្ទាប់ពីលោកសំរងស៊ីបង្ហោះសារនេះលោកហ៊ុនម៉ាណីបានប្រតិកម្មម្ដងរួចមកហើយដោយសរសេរនៅលើគណនី Facebook របស់លោកចោទសួរថាតើជារឿងត្រឹមត្រូវដែរឬទេដែលលោកសំរងស៊ីបានយកអង្គព្រះមហាក្សត្រមកពាក់ព័ន្ធនឹងរឿងនយោបាយក្នុងកម្មវិធីផ្សាយរបស់ Vichu Azizi កាលពីថ្ងៃទី16ខែកក្កដាលោកសំរងស៊ីបានបកស្រាយថា
ពលរដ្ឋគ្រប់រូបមានសិទ្ធិប្រកាន់ជំហរអព្យាក្រឹតដោយអង្គព្រះមហាក្សត្រដែរដោយមិនចាំបាច់ចេញទៅបោះឆ្នោតនោះទេជាពិសេសមិនទៅចូលរួមការបោះឆ្នោតណាមួយដែលពុំមានគណៈបកដែលខ្លួនពេញចិត្តនៅលើសញ្ញលឹកឆ្នោតនោះចាប់តាំងពីចលនាសង្គ្រោះជាតិរបស់គណៈបកប្រឆាំងចាប់ផ្ដើមប្រើបណ្ដាញសង្គម Facebook ធ្វើយុទ្ធនាការជំរុញឲ្យប្រជាពលរដ្ឋធ្វើពហិការការបោះឆ្នោតមកសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណីក៏បានចាប់ផ្ដើមគៀកក្រុមយុវជនធ្វើយុទ្ធនាការយ៉ាងសកម្មនៅលើបណ្ដាញសង្គមនេះដែរដោយអំពាវនាវឲ្យពលរដ្ឋចេញទៅបោះឆ្នោតក្រៅពីនេះក្រុមយុវជនរបស់លោកហ៊ុនម៉ាណីក៏បានចុះទៅឃោសនាដល់មូលដ្ឋាននិងដាក់ភ្នាក់ងារសង្កេតការបោះឆ្នោតនៅទូទាំងប្រទេសផងដែរទោះបីក្នុងតម្លៃណាក៏ដោយទោះបីរងការគំរាមកំហែងយ៉ាងណាក៏ដោយសូមបងប្អូនយល់ឲ្យច្បាស់ប្រកាន់ឆន្ទៈឲ្យរឹងមាំថាបដិញ្ញាចិត្តដាច់ខាតកុំទៅបោះឆ្នោតកាលណាបងប្អូនទៅបោះឆ្នោតហាក់ដូចបងប្អូនទទួលកំបាត់ពីជនប្រជាមកចាក់សម្លាប់ខ្លួនឯងចាក់សម្លាប់គ្រួសារបងប្អូនចាក់សម្លាប់ជាតិយើងទាំងមូលហើយយើងនឹងមានវិបដិសារីហើយយើងនឹងរស់នៅក្នុងក្រមការជិះជាន់កាន់តែធ្ងន់ណាស់ធ្ងន់ឡើងផ្ទុយទៅវិញដើម្បីរំដោះបងប្អូនទោះបីក្នុងតម្លៃណាក៏ដោយថាសប្តាហ៍ថ្ងៃហ្នឹងយើងនៅមានសិទ្ធិមួយយើងនៅមានអំណាចមួយគឺថាការសម្រេចមិនទៅបោះឆ្នោតដើម្បីការផ្លាស់ប្ដូរម្ល៉េះហើយទោះបីរងការគំរាមកំហែងការប្របាក់ប៉ុណ្ណាក៏ដោយគឺថាតែមួយថ្ងៃទេម្ល៉េះហើយអត់ប្របាក់ទេសូមតាំងចិត្តឲ្យច្បាស់កុំទៅបោះឆ្នោតដើម្បីផ្លាស់ប្ដូរដើម្បីរំដោះជាតិយើងឲ្យទាន់ពេលវេលាដើម្បីរំដោះខ្លួនបងប្អូនពីទុក្ខវេទនាពីការជិះជាន់ហើយនឹងក៏មិនអនុញ្ញាតឲ្យគេជិះជាន់កូនចៅបងប្អូនតទៅទៀតម្ល៉េះហើយការបោះឆ្នោតការមិនទៅបោះឆ្នោតហ្នឹងជាសិទ្ធិមូលដ្ឋានរបស់បងប្អូនជាសិទ្ធិដែលមួយដែលអញ្ញាធរបកគលណាក៏មិនអាចអំលោះបានទេហើយជាសិទ្ធិមួយជាការតស៊ូមួយដែលថ្លៃថ្នូរបំផុតដែលគេគោរពហើយនឹងគេចាំតគាំទ្រពីសហគមន៍អន្តរជាតិហើយនឹងប្រទេសប្រជាធិបតេយ្យទាំងអស់ម្ល៉េះហើយសូមបងប្អូនប្រើអំណាចបងប្អូនដែលនៅសល់តែមួយគត់គឺថាដើម្បីរំដោះបងប្អូនពីទុក្ខវេទនាហ្នឹងគឺថាដាច់ខាតកុំទៅបោះឆ្នោតបាទបងប្អូនមិនទៅបោះឆ្នោតបងប្អូននឹងជួយរំដោះជាតិយើងឲ្យផុតពីទុក្ខវេទនាម្ដោះខ្លួនឯងនិងម្ដោះកូនចៅយើងកុំឲ្យយើងមានវបដិសារីសូមបងប្អូនសូមបងប្អូនធ្វើកិច្ចការនេះឲ្យបានតាន់យើងនៅមានសិទ្ធិនៅដៃយើងកុំឲ្យចាំឲ្យគេដកសិទ្ធិអស់បាទសូមអរគុណបានលោកនាងជាម្ចាស់ឆ្នោតជាទីមេត្រីមជ្ឈដ្ឋាននានាកំពុងរងចាំមើលថាតើចំនួនពលរដ្ឋចេញទៅបោះឆ្នោតអាណត្តិនេះមានកម្រិតប៉ុណ្ណាបើគណៈបកប្រឆាំងដ៏ធំជាងគេគឺគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរុញចេញពីសង្វៀនប្រកួតបាត់ទៅហើយនោះទៅឬមិនទៅភ័យឬមិនភ័យនេះគឺជាការស្ទង់មតិខ្លីមួយរបស់អាស៊ីសេរីតាមរយៈបណ្ដាញសង្គមដើម្បីស្ទាបស្ទង់ជំហររបស់ពលរដ្ឋដែលមានឈ្មោះបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះជុំវិញការសម្រេចចិត្តចេញទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនឹងការគម្រាមកំហែងផ្សេងៗទៀតដែលអាចមានឥទ្ធិពលទៅលើការសម្រេចចិត្តនេះបាទសូមអញ្ជើញលោកអ្នកនាងចូលរួមការស្ទង់មតិនេះដោយចូលទៅកាន់ទំព័រ Facebook របស់អាស៊ីសេរី facebook.com/rfa.cambodia ហើយចែកចាយបន្តទៅកាន់ពលរដ្ឋដែលមានឈ្មោះបោះឆ្នោតដទៃទៀតបាទសូមអរគុណបាទលោកអ្នកនាងប្រិយមិត្តអ្នកទស្សនិកជនជាទីមេត្រីចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពង់ធំបានសម្រេចឃុំខ្លួនអតីតមេបញ្ជាការរងកងរាជអាវុធហត្ថស្រុកបារាយលោកសុនសំនៀងក្រោមបទចោទប្រកាន់ចំនួន2ករណីគឺបទបរិហាកេរនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតការចោទប្រកាន់នេះគឺដោយសារតែលោកបានបង្ហោះសារវីដេអូនៅក្នុង Facebook រិះគន់ពីភាពមិនប្រក្រតីនៃការចាប់គ្រឿងញៀនជិត200គីឡូក្រាមរបស់អ្នកមានអំណាចកាលពីពេលថ្មីៗនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីធ្វើសន្និសីទកាសែតនៅថ្ងៃទី18កក្កដាថាអតីតមេបញ្ជាការរងកងរាជអាវុធហត្ថស្រុកបារាយខេត្តកំពង់ធំគឺលោកសនសំនៀងបានបំផ្លើសព័ត៌មានធ្វើឲ្យសាធារណជនភ័យច្រឡំ
ើយបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដោយសារតែលោកបានផ្សព្វផ្សាយនៅក្នុងផ្សាយផ្ទាល់នៅក្នុង Facebook លោកអេងហ៊ីអះអាងបន្តទៀតថាមន្ត្រីកងរាជអាវុធហត្ថបានបញ្ជូនលោកសនសំនៀងបកគលទៅចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពង់ធំកាលពីថ្ងៃទី17ខែកក្កដាលោកថានៅថ្ងៃទី18ខែកក្កដាចៅក្រមស៊ើបសួរបានចេញដីកាឃុំខ្លួនបណ្ដោះអាសន្នលើអតីតមេអាវុធហត្ថរូបនេះដោយចោទប្រកាន់ពីបទបរាហាគេនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលមានដែលបានចែងនៅក្នុងក្រមព្រហ្មទណ្ឌមាត្រា305និង495មុនពេលចាប់ខ្លួនលោកសនសំនៀងបានលាតត្រដាងតាមបណ្ដាញសង្គម Facebook ភ្ជាប់រថយន្តកាមេរីស្រីចាស់មួយគ្រឿងជាភ័ស្តុតាងដែលលោកអះអាងថាជារថយន្តដឹកគ្រឿងញៀន172គីឡូក្រាមពីខេត្តព្រះវិហារទៅកាន់រាជធានីភ្នំពេញរហូតដល់ស្រុកបារាយខេត្តកំពង់ធំហើយត្រូវបានលោកស្ទាក់ចាប់បាននិងឃាត់ខ្លួនបរិសម្នាក់ជាអ្នកបើកបរឈ្មោះសាវប៊ូណាកាលពីឆ្នាំ2013លោកថាក្រោយពីលោកឃាត់គ្រឿងញៀននេះធ្វើឲ្យគ្រួសាររបស់លោកខាត់បងជាច្រើនម៉ឺនដុល្លារនឹងត្រូវចំពាក់បំណុលធនាគារវ៉ាន់កោដែលលោកខ្ចីបុលដើម្បីតតាំងរឿងក្តីនៅតុលាការរយៈពេល3ឆ្នាំប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតលើកឡើងថាការចាប់ខ្លួនលោកសនសំនៀងតែម្ខាងគឺមិនទាន់គ្រប់គ្រាន់នោះទេលោកថាសមត្ថកិច្ចត្រូវធ្វើការស៊ើបអង្កេតឲ្យបានល្អិតល្អន់ព្រោះព័ត៌មាននេះជារឿងមួយធ្ងន់ធ្ងរដូចនេះត្រូវស្រាវជ្រាវរកការពិតជាក់ច្បាស់ដើម្បីឲ្យអស់មន្ទិលសង្ស័យពីសាធារណជនបាទខ្ញុំយ៉ាងណាក៏ដោយតែយើងនៅតែទទូចថាគួរតែមានគណៈកម្មការដើម្បីធ្វើការស៊ើបអង្កេតនេះពីព្រោះបើតាមសារហ្នឹងវាជារឿងមួយធ្ងន់ធ្ងរហើយដែលធ្វើឲ្យសាធារណជនហ្នឹងមានការចាប់អារម្មណ៍ហើយកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ទៅលើរឿងហ្នឹងអញ្ចឹងដើម្បីបង្ហាញនៅសម្រាប់ភាពហើយដើម្បីឲ្យមានយុត្តិធម៌សម្រាប់កងកម្លាំងប្រដាប់អាវុធជាពិសេសកងរាជអាវុធហត្ថផងនោះត្រូវតែគួរតែមានការស៊ើបអង្កេតជាចាំបាច់ទៅបាទបាទអ្នកលេង Facebook ជាច្រើនអ្នកបានបង្ហោះសារសម្ដែងការមិនពេញចិត្តទៅនឹងចំណាត់ការរបស់កងរាជអាវុធហត្ថដែលបានបកស្រាយទម្លាក់កំហុសទៅលើតែលោកសនសំនៀងតែម្ខាងហើយសមត្ថកិច្ចមិនបានស្រាវជ្រាវចាត់វិធានការទៅលើអ្នកដែលជួញដូរថ្នាំញៀនដែលលោកសនសំនៀងបានរិះគន់នោះទេក៏ប៉ុន្តែបែរជាចាប់អ្នកបង្ហោះព័ត៌មានទៅវិញបានលោកនាងជាទីមេត្រីមួយរយៈចុងក្រោយនេះនៅកម្ពុជាមានភ្លៀងធ្លាក់ជាប់គ្នាបណ្ដាលឲ្យខេត្តមួយចំនួនត្រូវបានជំនន់ទឹកភ្លៀងឡើងលិចផ្លូវនិងផ្ទះប្រជាពលរដ្ឋជាច្រើនកន្លែងគេហដ្ឋទំព័រក្រសួងធនធានទឹកនិងអូតូនិយមឲ្យដឹងនៅថ្ងៃទី18កក្កដាថាចំនួនទឹកភ្លៀងហូរធ្លាក់យ៉ាងគំហុកពីប៉ែកខាងលើតំបន់ពីមពូលនិងអូកូនត្រុំហើយបណ្ដាលឲ្យមានការលិចលង់និងហូរច្រោះដាច់ផ្លូវលំជនបទមួយចំនួននៅក្នុងឃុំតាំងសំរោងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចំណែកនៅខេត្តកំពតក្រសួងថានៅប្រមាណម៉ោង5រសៀលនៅថ្ងៃទី18កក្កដានេះទឹកចំនួននៅព្រែកកំពង់បាយបានឡើងខ្ពស់វិញបន្ទាប់ពីបានទទួលបរិមាណទឹកដ៏ច្រើនបន្ថែមពីតំបន់ប៉ែកខាងលើទំនប់វារីអគ្គិសនីកំចាយទំនប់ស្ទឹងកែវនិងតំបន់ផ្ទៃរងទឹកភ្លៀងមួយចំនួនទៀតហើយបណ្ដាលឲ្យតំបន់ទំនាបជាច្រើននៅក្នុងស្រុកទឹកឈូទទួលរងនឹងការលិចលង់ជាថ្មីម្ដងទៀតដោយសារតែភ្លៀងនៅតែបន្តធ្លាក់ហើយទឹកព្រែកអាចនឹងបន្តហូរចូលផ្ទះអ្នកភូមិនៅផ្នែកខ្លះនៅក្នុងក្រុងកំពតក្រសួងបានបន្ថែមថាទឹកចំនួននៅលើកំណាត់ផ្លូវជាតិលេខ4ត្រង់ចំណុចស្ពានសំរោងភូមិស្ទឹងសំរោងឃុំអូបរទេសស្រុកកំពង់សិលាខេត្តព្រះសីហនុទឹកនៅតែបន្តហូរកាត់ពីលើផ្លូវជាតិនិងស្ពានប្រវែងប្រមាណ300ទៅ400ម៉ែត្រហើយបានផ្អាកការធ្វើចរាចរឆ្លងកាត់តំបន់នោះមួយរយៈមិនទាន់បើកវិញនៅឡើយទេដោយឡែកចំពោះស្ថានភាពទឹកចំនួននៅតាមបណ្ដាព្រែកនានានៅក្នុងស្រុកមណ្ឌលសីមាស្រុកកោះកុងនិងស្រុកថ្មបាំងទឹកបានស្រកចុះបន្តិចទៅវិញហើយលើកលែងតែព្រែកស្រែអំបិលស្ថិតនៅក្នុងស្រុកស្រែអំបិលទឹកនៅតែបន្តហក់ឡើងក្រសួងថានៅព្រឹកថ្ងៃទី18ខែកក្កដាខ្យល់ព្យុះទី9ឈ្មោះសុនទីញកំពុងស្ថិតនៅភាគខាងកើតនៃកោះហៃណាំរបស់ប្រទេសចិនហើយព្យុះនេះនឹងបន្តដំណើរទៅដល់ឆ្នេរតុងកឹងនៃប្រទេសវៀតណាមនៅយប់ថ្ងៃទី19ខែកក្កដាដូច្នេះបណ្ដាលឲ្យកម្ពុជាមានពពកច្រើននិងភ្លៀងធ្លាក់រាយប៉ាយនៅទូទាំងប្រទេសរហូតដល់ថ្ងៃទី21ខែកក្កដាបានលោកនាងជាទីមេត្រីសត្វអាពីងជាសត្វសាហាវមានពឹសខ្លាំងក៏ប៉ុន្តែបានក្លាយជាចំណីដែលពលរដ្ឋខ្មែរចូលចិត្តបរិភោគថ្មីថ្មីនេះពលរដ្ឋដែលជាអ្នកលក់និងជាអ្នកចូលចិត្តទទួលទានសត្វនេះបារម្ភថាសត្វអាពីងអាចនឹងផុតពូជនៅកម្ពុជា
តើមូលហេតុអ្វីបានជាបណ្ដាលឲ្យអាពីងនៅស្រុកខ្មែរពិតជាផុតពូជដូច្នេះមែននោះបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាដូចតទៅពលរដ្ឋខ្មែរមិនខ្លាចសត្វអាពីងទេប៉ុន្តែពួកគាត់ខ្លាចផុតពូជសត្វនេះនឹងលែងមានសត្វអាពីងដើម្បីធ្វើលក់ឲ្យភ្ញៀវតទៅទៀតដោយសារតែការកាប់បំផ្លាញព្រៃឈើនិងការចាប់សត្វអាពីងយ៉ាងអនាធិបតេយ្យភ្ញៀវទេសចរដែលធ្វើដំណើរកម្សាន្តកាត់តាមទីប្រជុំជនស្រុកស្គុនតែងតែឈប់សំចតនៅកន្លែងលក់សត្វអាពីងដែលបំពងឲ្យស្រួយនិងរោយខ្ទឹមលីងពីលើឲ្យមានក្លិនឈ្ងុយពួកគាត់ភ្លក់អាពីងបំពងនោះឬកាន់សត្វអាពីងរស់ដើម្បីថតផ្ដិតរូបជាអនុស្សាវរីយ៍ប៉ុន្តែគួរសោកស្ដាយសត្វអាពីងចាប់ផ្ដើមថយចុះពីមួយថ្ងៃទៅមួយថ្ងៃនិងឡើងថ្លៃជាលំដាប់ដោយសារតែព្រៃឈើដែលជាជម្រកសត្វនោះត្រូវរងការកាប់បំផ្លាញខ្ទេចខ្ទីគ្មានសល់អ្នកលក់អាពីងអ្នកស្រីជាវឿនដែលមិនលក់តែសត្វអាពីងមួយមុខអ្នកស្រីលក់សត្វចង្រិតនិងខ្យាដំរីដែរល្បីពេញពិភពលោកហ្មងអានឹងសត្វពិសេសលេខ1ហ្មងព្រោះវាត្រូវឆ្នាំវាឆ្ងាញ់អ្នកស្រីជាវឿនប្រកបមុខរបរលក់សត្វអាពីងនេះ20ឆ្នាំហើយអ្នកស្រីទៅរកចាប់សត្វអាពីងនេះពីក្នុងព្រៃក្បែរក្បាលនោះប៉ុន្តែដើមឈើដែលធ្លាប់ជាជម្រកសត្វអាពីងត្រូវបានកាប់បំផ្លាញចោលអស់ដោយក្រុមហ៊ុនឯកជនយកដីនៅតំបន់នោះធ្វើជាចំការស្វាយចន្ទទីអ្នកស្រីជាវឿននិងអ្នកលក់អាពីងដទៃទៀតត្រូវបង្ខំចិត្តទៅរកទិញសត្វអាពីងពីឈ្មួញកណ្ដាលដែលចាប់សត្វនេះមកពីព្រៃដែលនៅសេសសល់នៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយជំនួសវិញមូលហេតុនេះធ្វើឲ្យតម្លៃសត្វអាពីងឡើងថ្លៃខ្លាំងរហូតដល់អាពីងថ្លៃ1ដុល្លារឬ4000រៀលកាលពី10ឆ្នាំមុនអាពីងមួយតម្លៃប្រហែល400ឬ500រៀលប៉ុណ្ណោះការលក់អាពីងបានថ្លៃយ៉ាងនេះធ្វើឲ្យអ្នកលក់ចំណេញកាក់កបច្រើនជាពិសេសអ្នកលក់ដែលអាចលក់សត្វអាពីងបានរាប់រយក្បាលក្នុងមួយថ្ងៃប៉ុន្តែភាពកាក់កបពីរបរលក់សត្វអាពីងនេះមិនយូរប៉ុន្មាននឹងបាត់បង់ទៅវិញដោយសារផុតពូជសត្វអាពីងអ្នកលក់អាពីងម្នាក់ទៀតអ្នកស្រីលូស្រីស្រស់សម្ដែងក្តីបារម្ភថាកាលណាអស់ព្រៃឈើសត្វអាពីងទាំងនេះក៏លែងមានដែរអស់ហ่าបងវាបារម្ភណាស់នឹងដឹងថាបើអស់ព្រៃឈើអស់សត្វនឹងដែរអស់ព្រៃគប់ធំធំលែងមានឯសត្វហ្នឹងវានៅក្នុងដីមែនតែគេឈូឆាយដាំដើមយ៉ាងទីលែងមានវាដែរព្រោះពលរដ្ឋខ្មែរដែលនិយមពិសាសត្វអាពីងបំពងប្រដូចរសជាតិសត្វនេះទៅនឹងរសជាតិសត្វក្តាមការរួចផុតពីគ្រោះទុរភិក្សសត្វអាពីងជាផ្នែកមួយនៃមុខម្ហូបរបស់ខ្មែររាប់ចំនួនមកហើយអ្នកខ្លះមានជំនឿថាសត្វនេះអាចជួយកែរោគបានទៀតផងក្នុងរបបវាលពិឃាតខ្មែរក្រហមដែលប្រជាពលរដ្ឋខ្មែរត្រូវអង្ការបង្ខំឲ្យធ្វើការយ៉ាងធ្ងន់និងបង្អត់អាហារធ្វើឲ្យសត្វល្អិតនិងសត្វផ្សេងទៀតដូចជាកណ្ដុរជីងចក់និងសត្វអាពីងនេះក្លាយជាអាហារសម្រាប់សម្រន់ភាពអត់ឃ្លានការនិយមភ្លក់រសជាតិសត្វអាពីងបំពងក្នុងចំណោមភ្ញៀវទេសចររាប់ពាន់នាក់ដែលតែងឈប់សំចតនៅទីប្រជុំជនស្រុកស្គុននោះបានធ្វើឲ្យការលក់ដូរសត្វអាពីងកើនឡើងខ្លាំងMakes me a little bit squeamish because it's not what I would eat at home. But I'm here, so it's time to try them. ញ៉ាំដូចឆ្ងាញ់ហើយជិតចិត្តហើយអាពីងខ្ញុំលឺតែចាស់ចាស់គាត់ថាមានជាតិថ្នាំព្យាបាលអីចឹងកូនថាក្រោយជិតប្រហែលជាលែងស្គាល់ហើយព្រោះអីសัตว์ហ្នឹងប្រមោឥឡូវលែងបាននេះមុនហ្នឹងខែដែលដបោខែ5ខែ6ឯងត្រូវដបោសัตว์ហ្នឹងតែអត់មានហើយនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington បាទលោកនាងកញ្ញាទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងគប់កំបីឃ្លានឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី